Okay, so hello all learners. Okay, chẳng thực sự nào nhé, như này nhận thật sự nào nhé, chẳng chờ người nắng cho Marian mới tiết. Okay, này cứ Marian này. Okay, cứ prepositions of place và position mà dân bọt máy bọt nè và place tì cả lại những preposition địa tôn tì cả lại như miền in, on, under, extra và lạ miền to thiệt nữa. Rồi, let's go. Thêm vào nhé. We use the following word to talk about where people or things are. Chẳng nhưប្រើពាក្យបន្តនេះដើម្បីនិយាយអំពីកន្លែងដែលមនុស្សឬក៏វត្ថុនឹងនៅណាមាន in មកដល់នៅក្នុង on នៅលើបើយើងបកណា under ខាងក្រោម behind ខាងក្រោយ in front of មុខ about ខាងលើ next to បន្ទាប់ near ជិត at នៅ 2. Look at the picture on the right. ចឹងឥឡូវចូលកន្លែងមើលរូបភាពនៅខាងស្ដាំនេះរូបភាពណាគេមើលចាប់ពី A នេះ A អូខេចឹងគេថា the lady is in the tower ទៅបើថាប៉មណាប៉មឬក៏វិមានហ្នឹងប៉មនឹងស្រួយអញ្ចឹងស្ត្រីគឺនៅក្នុងប៉មណានេះ one the cat is on the tower អញ្ចឹងឆ្មានៅលើប៉មឆ្មា B the door is under the window បាទទ្វារគឺនៅខាងក្រោមបអួចបាទ letter C នេះទ្វារនេះអូខេទៀតThe forest is behind the tower អញ្ចឹងព្រៃនៅពីខាងក្រោយប៉មហ្នឹងព្រៃនេះអញ្ចឹងព្រៃគឺ letter D Okay The lake is in front of the tower អញ្ចឹងបឹងគឺនៅពីមុខនេះបឹង E នៅពីមុខប៉មThe bird is about the tower អញ្ចឹងបាក់សៃគឺនៅខាងលើប៉មខាងលើខ្ពស់អត់លើជាប់ទេបើអននៅលើជាប់នៅនឹងមកអូខេជាប់នឹងមក The garden is next to the tower អញ្ចឹងសួនច្បារនៅបន្ទាប់ពីប៉មទៅ G The castle is near the tower ប្រាសាទគឺនៅក្បែរហ្នឹងដែរប្រាសាទអូខេ3 next to near អញ្ចឹងពាក្យ next to A next to B អញ្ចឹង next to មាននៅជាប់គ្នាបាទ A and B are near A and B are near C បើ near ហ្នឹងមាននៅដាច់គ្នាអញ្ចឹងការនិយាយពី next to នៅវេះគ្នាជាប់គ្នាបាទនេះឡាអត់តាន់ច្បាស់ពាក្យហ្នឹងណា next to គឺនៅជាប់នេះ A is next to B អញ្ចឹង A នៅបន្ទាប់ពី B A and B are near C A B នៅក្បែរ C អញ្ចឹងកាលណានិយាយពីនេះដាច់គ្នាបន្តិច at we say at office we say at home at school បាទអញ្ចឹង at នេះអាចប្រើនិយាយនៅកន្លែងកន្លែង at the office នៅផ្ទះគេប្រើនេះទៅគេប្រើ at home ប្រើ in home ឬក៏ at school Ruth is at the office Ruth គឺនៅកន្លែងJane is at school and I'm at home ខ្ញុំនៅផ្ទះ On we say he works on the third floors ហើយយើងគាត់ធ្វើការនៅជាន់ទី3 She lives on the fourth floor អ្នកនៅជាន់ទី4practice Look at the picture of tower again អញ្ចឹងចូលកន្លែងមើលរូបភាពនៃប៉មទៅទៀតBut don't look at the sentences មិនណាក៏មើលប្រយោគឲ្យយើងមើលប៉មណាon a less complete នេះគេឲ្យមើលនេះគេឲ្យមើលប្រយោគនេះឲ្យមើលនេះបាទអញ្ចឹងចាំណាគេថា where the lady តើស្ត្រីណាស្ត្រីបាទស្ត្រីណាបាទ in the tower អញ្ចឹងដាក់មក in where the lake បឹងនៅណាបឹង
nè một con chẳng cái in front of in front of មិននៅខាងមុខ in front of tower where the castle ប្រាសាទở nè ប្រាសាទបាទប្រាសាទở nè and the castle is near បែរនេះ near អត់ចប់គ្នា near ការនិយាយពាក្យ near គឺវត្ថុពីរហ្នឹងនៅជាប់គ្នានៅក្បែរនេះអត់ចប់គ្នាដូច next to បាទ where the door ទ្វារណាបាទនេះទ្វារអញ្ចឹងឯង under the window ក្រោមមកអ៊ូត under the window where the bird បាក់សៃណាបាក់សៃនេះនៅលើនេះអញ្ចឹងឲ្យលើផុតអញ្ចឹងគឺយើងប្រើ about ប៉ុន្តែបញ្ចប់គឺយើងប្រើ on about where the garden ទូច្បារណានេះយើងជាប់អញ្ចឹងចប់nàyអញ្ចឹងប្រើ next to ហើយ to the tower where the cat ឆ្មានេះឆ្មានេះអញ្ចឹងឆ្មានៅណា on វានៅជាប់ហ្នឹងគឺប្រើ on nó sẽ personal or place where the forest ព្រៃណាព្រៃក្រោយ behind ខាងក្រោយបាទអញ្ចឹងនិយាយ personal place ហ្នឹងគឺនិយាយពីតងទីកន្លែងទាំងអស់អូខេOkay, yang như thôi tập bản này. Thank you for watching and just like, share and comment. And leave comment if you have any question. Chú subscribe, like, tụi con. Mình chụp ngõ lại like số bạn. Thank you. Goodbye.